sơm lục nền nhánh chọn like nền chọn subscribe đập bay bàn tập tua quả miền thay thay toàn hạt cá nền tút sơn à video xem xem tiết bàn cướp pe bê lìa lục nền nhánh cái nhà chỉ tìm trai lục nền nhánh bạt lọp lư chỉ hô hai bậc hai nè sẽ tập cái bàn lai một bọ sải không nghe tin video cá nè đáp được chịu azizare nâng mặt dong chỉ pi dong hai lục xăm đen xì đại chỉ bật thiên sợi tì này cái nạp bạt sừng cừu chít hai chỉ nè sẽ tập cái sạp phong nó có tai tai vi đầm lai tha ground cá đất nuông mở bao lục nội yộ ram trai thay hôn mình này ni lục ai nâng mình ai phơi ao sẽ tập cái chít nâng cân lai bàn tế nơi không chín năm khám bụng ni hai cây pinu tiệt cá đại bật cái campuchia bật cá tha nâng tra lui yon mở bao chân không cá tu tót bên cái cam on tra chít ni còn nè chấm điện cá sản sẽ tập cái tha nâng bình viên đo chấm nâng ấy đo bật cái campuchia tế còn bên tai vì ai nâng thưa campuchia nâng khai thì chỉ còn ốc mở bao chân cắn để khăng thay tiệt bạn chỉ bật đo tiệt ni chấm bạn nâng miền tây việt cá nè sản vật chịu azizray chỉ mỗi nâng đồng sẽ thay vì tu cứ lục sọc hái cho rum chỉ mỗi dương vì bật cái campuchia hai nâng dương nâng miền nè ស្រាវជ្រាវអ្នកមើលស្ថានភាពការកម្ពុជាតាមដានស្ថានភាពការកម្ពុជាគឺលោកបណ្ឌិតសេងសេរីចូលរួមជាមួយយើងពីប្រទេសអូស្ត្រាលីបាទខ្ញុំបាទអឺខ្ញុំ តាមពិតនឹងចង់ទៅជែកជាមួយនឹងលោកសុកហាយនឹងភ្លាមតាំងពីយើងទៅជែកគ្នាលើកមុននៅប្រទេសអូស្ត្រាលីមកក៏ប៉ុន្តែលវលធ្វើដំណើរចុះឡើងវិញទៅប៉ុន្តែឥឡូវនេះក៏ជាឱកាសល្អមួយដែរដែលហេតុថាឆ្នាំ2023នឹងជិតដល់ទីបញ្ចប់ហើយខ្ញុំបាទចង់ទៅជែកជាមួយនឹងលោកបណ្ឌិតសេងសេរីជាមួយនឹងលោកសុកហាយថាតើមើលទៅនៅឆ្នាំ2023នឹងអាចកើនឡើងទេឬមួយនឹងអាចជួបគ្រោះហានិភ័យឯបែបណាខ្លះខ្ញុំចង់ចាប់ដើមពីលោ
ជាបឋមខ្ញុំសូមមកធ្វើការកែតម្រូវបន្តិចចុះខ្ញុំឃើញថាបច្ចុប្បន្នអាស៊ីសេរីថាខ្ញុំថាយើងនៅពេលដែលយើងប្រើលុយយន់អាចខ្មែរយើងខ្លាយទៅជាកូនអុកខ្ញុំមិនដែលបាននិយាយចឹងទេណាហើយដូច្នេះប៉ុន្តែយើងនឹងជជែកគ្នាថាតើហានិភ័យនៃការប្រើប្រាស់រូបិយប័ណ្ណក្រៅពីរៀលហើយនៅលើដុល្លារនៅស្រុកខ្មែរវាអាចជះបច្ច័យយ៉ាងម៉េចខ្លះដល់ប្រទេសកម្ពុជាយើងជាពិសេសរូបិយប័ណ្ណនៃប្រទេសជិតខាង ឥឡូវគឺថាឆ្នាំ2026នេះយើងស្អែកស្អែកហ្នឹងមកដល់ហើយតើថាយើងអាចមានបញ្ហាអីខ្លះដែលប្រទេសកម្ពុជាយើងត្រូវប្រឈមខ្ញុំថាវាបញ្ហាមានច្រើនពេកយើងនិយាយថ្ងៃនេះមិនអស់ទេប៉ុន្តែខ្ញុំចង់លើកបញ្ហាដែលវាសំខាន់សំខាន់ជាងគេគឺបញ្ហាជីវភាពប្រជាពលរដ្ឋយើងបញ្ហាបំណុល ហើយនឹងដោយសារយើងបញ្ចប់ពីការមុនមកពាក់ទងទៅនឹងរឿងយើងប្រើរូបិយវត្ថុអន្តរជាតិណាខ្ញុំចង់និយាយចេះរឿងបញ្ហាការប្រើប្រាស់វត្ថុរូបិយវត្ថុអន្តរជាតិក្រៅពីរឿងលុយដុល្លារហ្នឹងគឺមានហានិភ័យខ្ពស់សម្រាប់អ្នកប្រើប្រាស់បើសិនជាយើងមើលទៅនៅក្នុង ដែលគេអាចឲ្យយើងយកទៅលុយយន់ឬក៏លុយដងឬក៏លុយបាតអីហ្នឹងយកទៅដូរនៅកន្លែងគេគឺយើងអ្នកខាតខាតផងខ្លាំងណាស់បើសិនជាឧបមាទេណាឧបមាសម្រាប់មានអតិថិជនមួយមកទិញអីវ៉ាន់យើងទិញថាតម្លៃវា100យន់ឧបមាទេនៅពេលដែលយើងយកលុយយន់ហ្នឹងទៅដូរជាលុយរៀលឬក៏ដូរជាលុយដុល្លារអ្នកត្រូវបាត់បង់តម្លៃវា4ទៅ5%អានេះមកទល់សប្តាហ៍នេះហើយអាការទូទាត់ហ្នឹងវាស្រួលទេ យើងអាចប្រើនេះខ្ញុំប្រើពាក្យគេថាយើងប្រើពាក្យគេថាប្រើវីសាកាតមិនក្បាលប៉ុន្តែយើងជៀសបងកម្រៃនឹងអត់បានទេយើងបងកម្រៃបើសិនប្រើលុយយន់យើងខាតដល់តែ4ទៅ5%ប្រើលុយបាតយើងអាចបាត់បង់ដល់តែ3ទៅ4%ប្រើលុយដុំក៏ដូចគ្នាយ៉ាងណាដូច្នេះក៏គេថាសូមជាជួនយើងកុំចង់ប្រើរូបិយវត្ថុខ្ញុំមិនយល់លោកបើលោកសុផាលោកសុផាលោកខ្ញុំខ្លួនឯងនឹងអត់យល់ថាតើហេតុអីបានលោកអាចពន្យល់ទេបើគាត់ខ្ញុំនៅមិនទា
យើងខាតផែ10ទៅ20រៀលនៅក្នុង4000រៀលព្រោះកម្លាតរវាងទិញហើយនិងលក់ដុល្លារហ្នឹងធៀបនឹងលេរៀលតិចណា
Hai, anh đang chia riêng mỗi đại dương tự do bản anh miền tây hai tế kể đã đọc tại một phía riêng nơi lưu buôn quan riêng đang cứ anh miền tây hai tế xâm rạp nẹ ruột xí hay xâm rạp tại trường tự tử vẫn là bà sân thì dương chốt lưu dương màu lưu dương cứ thà mà dương về miền xâm rạp nâng thập hải lắm bà mở rơi hạ sập riêng bà sân thì dương dương tinh rưu của lúc ấy dân hai bà sân bà chết thì với cứ về lãng tàu phèm với chất sắp phèm với phát sắp bàn bàn mà dùn hãy đưa chúng ta cũng liếp rất khăn lươi bát được nế lươi ấy được nế cái cây bị lươi riêng hay nâng lươi đó là cứ cái kia cắt dọc công sống khua nhằm bảo biệt công sống cầm rầy nâng nâng cao đầu phát nâng khua nà đưa chúng ta cứ thả xong bóng ôn chiếc viên à nâng nà dương khơi ta sử dụng mây nâng nâng cao tụ tốt hay nâng cao tụ tốt nâng dương mạnh bán trăm bạ bà ra chú ô côn mà dương mạnh trăm bát miền lươi có sắp ngày này dân phước bán từ cái này kia về nịch cam nam quý đại dương miền nào này nó miền cạn này nó cứ dương ai xong cà bì giá hay cà bì giá dương ai thịt chay này cướp tới nông bình mà lúa bán ở miền tây nhà ai thì nữa được cho nên về nhóm chưa tha ca đại dương chạy lên tới bảy con ngày ở riêng tại này dương chay lưỡi chuôn chay lưỡi ba với cả chay lưỡi lưỡi đông tam là gì chiều cô nó cả chiều cô bán nó cứ chia riêng tại về mình sầm khăn đây vì vừa qua tôi toát về mấy anh này, để cho nên em chưa tha riêng nâng về chia phần dịch cam tràn chiên riêng ngày chợ sài trong ba to chuyện này cứ tầm nào tràn mấy con ông tầm bòn à gì riêng cứ say nâng cứ rồi còn này con ông cả đông nâng riêng khi nhau mình chả bài trả vậy để ra thành ba sắp ngày cắt rồi nha bạn đi trên miền này tham bớt xem chỉ riêng tới ba tỉnh địa kia tới bàn visa card bàn ấy mà nâng riêng trả tới việc tới bất tiện nào cái đó cũng trả tới hai tu toát chia tam tỉnh địa kia nâng tới việc ការប្រាក់នឹងទីជាងមិនចឹងមានន័យចឹងឬបាទបាទត្រឹមត្រូវហើយយ៉ាងទៀតក៏ខ្ញុំអានេះចូលបច្ចេកទេសតិចហើយធនធានគេចិនខ្ញុំទៅធនធានគេកណ្ដាលចិនបើសិនតាមខ្ញុំដឹងពីព្រោះខ្ញុំផ្ទាល់ខ្ញុំមានបទពិសោធន៍ច្រើនខ្ញុំចេញចូលចិនញឹកញាប់ដែរគឺយើងមិនអាចទិញរបស់មួយនៅស្រុកចិនហើយផ្ញើមកស្រុកខ្មែរដោយប្រើលុយយួនទេណាអានឹងដែលគ្នាយើងមិនសូវដឹងទេយើងតោះឲ្យយកលុយដុល្លារទៅ ទៅប្រើនៅស្រុកចិនដើម្បីគេបង្ហាញថាអានឹងជារបស់មួយចេញពីប្រទេសចិនមកហើយចេញពីចិនមកបានសក្តិថាយើងអត់ត្រូវបង់ពន្ធអាវីអេភីវីអេភីគឺពន្ធបន្ថែមលើតម្លៃបន្ថែមណាហើយវត្ថុមួយចំនួនដែលយើងទិញមកពីចិនហ្នឹងគឺអាវីអេភីហ្នឹងដើម្បីភាគរយបើសិនយើងចង់ប្រើលុយយួនយ៉ាងតិចបំផុតគឺយើងត្រូវបន្ថែម 5,000,000 ឬក៏ប្រើលុយ5,000,000ទៀតហ្នឹងគឺជារឿងមួយដែលឲ្យមានការប្រយ័ត្នប្រយែងណាកុំបាត់លុយដុល្លារសម្រាប់លុយយួនហ្នឹងអានឹងខាតធំហើយខាតធំពីព្រោះលុយយួនមិនមែនជាលុយមួយដែលយើងអាចប្រើប្រាស់នៅក្នុងការធ្វើពាណិជ្ជកម្មអន្តរជាតិមិនតាន់ដល់ហើយទេហើយអាចគេចាប់ដើមពីឆ្នាំមួយខ្ញុំមិនដឹងទេណាខ្ញុំមិនដឹងទេប៉ុន្តែក្រំតែការទូទាត់គឺបើសិនជាប្រើទូទាត់លុយយួនអ្នកនឹងខាតបួនទៅប្រាំភាគរយអានឹងកាន់ត
សេដ្ឋកិច្ចមួយចំនួនហ្នឹងជាពិសេសក្នុងការដែលប្រទេសកម្ពុជាប្រកាសថាប្រើលុយយន់ក្នុងការទូទាត់ពាណិជ្ជកម្មនេះហើយសេដ្ឋកិច្ចអ្នកសេដ្ឋវិទូមួយចំនួនហ្នឹងចាត់ទុកថាវាអត់ចំណេញដោយលោកបណ្ឌិតដោយលោកសុខហើយរៀបរាប់ដែរហើយក្រៅពីហ្នឹងអ្នកខ្លះទៀតហ្នឹងក៏ចាត់ទុកថាផ្ទុយទៅវិញគឺវាធ្វើឲ្យកម្ពុជានឹងក្លាយជាកូនអុករបស់ចិនទៅវិញទេចឹងលោកបណ្ឌិតសុខហើយលោកថាមិនប្រើពាក្យនេះទេក៏ប៉ុន្តែតើកម្ពុជានឹងបើវាមិនបានចំណេញនឹងការដែលបើសិនជានៅរកស៊ីជាមួយចិនឬមួយក៏ប្រើប្រាស់លុយយន់ចិនហ្នឹងតើវាយ៉ាងម៉េចដែរចំពោះកម្ពុជាបើមិនជាកូនអុកសេដ្ឋកិច្ចរបស់ចិនទេវាជាស្អីទៅវិញបាទតែចេះឥឡូវខ្ញុំធ្វើពាក្យអង់គ្លេសឬក៏ពាក្យបារាំងខែអង់គ្លេសតែដល់ថ្ងៃយើងប្រើលុយដុល្លារការពារចិនទៅចុះណាការពាររដ្ឋាភិបាលទៅចុះខ្ញុំដឹងក្រៅរដ្ឋាភិបាលមែនប៉ុន្តែយើងត្រូវឃើញនិយាយការពារដល់ថ្ងៃយើងប្រើលុយដុល្លារតើតើយើងជាកូនអុករបស់អាមេរិកហ្នឹងដូចអត់ទេណាហើយដូច្នេះតើយើងមានការប្រយ័ត្នប្រយែងមែនទេនៅក្នុងការប្រើភាសាហ្នឹងហើយអាហ្នឹងតើយើងជាក់ស្ដែងតើយើងជាក់ស្ដែងនិយមបន្តិចខ្ញុំនិយាយត្រង់ទៅខ្ញុំតែងទៅនិយាយថាយើងត្រូវទៅជាក់ស្ដែងនិយមជាធាននិយាយការពិតណាហើយយើងមួយទៀតយើងកុំធ្វើអីមួយដែលអាចឲ្យមានការល្អកករវាងតំណតំណងរវាងខ្មែរហើយនិងចិនយើងជាចិនអត់បានទេប៉ុន្តែជាមួយគ្នាយើងត្រូវតែងរឹងងរីតំណតំណងឲ្យបានល្អជាមួយលោកខាងលិច
ស្រុកខ្មែរតលេសទៅទាំងពីរទៅទីមួយអត់បានទេហើយដូចខ្ញុំបាននិយាយសុភាជាមួយលោកជនចាត់បុតដែរនិយាយប្រហែល2-3អាទិត្យ4-5អាទិត្យមុនខ្ញុំភ្លេចបាត់ដែរគឺថាសេដ្ឋកិច្ចស្រុកខ្មែរសេដ្ឋកិច្ចសម្លកពឹសពីសេដ្ឋកិច្ចយើងតាក់ទងនៅប្រទេសចិនក្នុងការនាំរបស់របរចូលប៉ុន្តែនាំចូលមកហើយគឺថាយើងត្រូវធ្វើការកែច្នៃហើយយើងយកទៅលក់ឲ្យលោកប្រទេសខាងលិចហើយលោកប្រទេសខាងលិចគេបានលុយដុល្លារយើងយកទៅចិនប្រសិនថ្ងៃណាមួយទៅណាថ្ងៃណាមួយគេថាយើងអាចប្រើលុយយន់ដើម្បីទិញរបស់របរពីចិនមកបានព្រោះថ្ងៃនេះបើតាមខ្ញុំដឹងយើងធ្វើអត់តាមបាននេះណាខ្ញុំសាកល្បងយើងធ្វើអត់តាមបានប៉ុន្តែឧបមាថាធ្វើបានតលតែធនាគារចិនហ្នឹងហើយសន្តិសុខតលធនាគារដែលប្រើលុយចិនហ្នឹងគឺគាត់កំយកកម្រៃពោះពេកក៏យកកម្រៃពោះពេកអត់កើតទេខ្ញុំយកទីហោមួយណាដោយសប្តាហ៍ថ្ងៃហ្នឹងពេលខ្លះគឺខ្ញុំលក់អង្គរទៅអឺរ៉ុបនិយាយតិចទៅខ្ញុំយកយូរ៉ូប៉ុន្តែវេទនាណាស់ជិះខ្វល់ណាស់ជិះខ្វល់ហើយពីព្រោះចង់មិនចង់យើងយកលុយយូរ៉ូមកដូរមកលុយខ្មែរអាកុំមិនសុំធនាគារវាពោះជាងយើងយកលុយដុល្លារហើយលុយដុល្លារហើយលុយរៀលហ្នឹងគឺវាវានឹងណាពេលនេះឲ្យស្ងសំសសើដែរអ្នកទទួលខុសត្រូវបញ្ហាហ្នឹងវាច្បាស់វាមិនអត់ចោះទេណាវាមានបញ្ហាខ្លះខ្លះប៉ុន្តែបើសិនជាលុយយូរ៉ូលេងជាមួយលុយខ្មែរគេថាលោតដូចកញ្ចក់ចៃអញ្ចឹងលុយចិនលេងជាមួយលុយខ្មែរក៏លោតដូចកញ្ចក់ចៃដែរលុយប្រទេសជិតខាងយើងនិយាយឲ្យចំទៅលុយដុងឬក៏លុយបាតហ្នឹងដាក់ជាមួយលុយខ្មែរក៏លោតដូចកញ្ចក់ចៃដែរដូច្នេះគឺក្នុងការរកស៊ីគេមិនធ្វើអ្វីមួយយករូបិយប័ណ្ណដែលវាលោតចុះលោតឡើងធៀបនឹងរូបិយប័ណ្ណតល់ខ្លួនរបស់ប្រទេសមួយមួយគេលុយរៀលហ្នឹងលោតចុះលោតឡើងឯងមានតែលុយដុល្លារមួយទេដែលធានានៅខាងស្ថិរភាពក្នុងអត្រាប្រដៅប្រាក់ហ្នឹងបាទបាទហើយដូច្នេះខ្ញុំក៏សិក្សាបានច្រើនដែរពីការបកស្រាយរបស់លោកសុខខែនេះគឺថាមានតែលុយដុល្លារទេដែលហាក់ដូចជាមានស្ថិរភាពជាងអត់លូតចុះលូតឡើងដោយកញ្ចាំងជែកខ្ញុំចាប់អារម្មណ៍មួយសំទោសលោកបណ្ឌិតសេងសេរីខ្ញុំងាកមកលោកបន្តិចទៀតឥឡូវនេះហើយបន្តែចាំបញ្ចប់ជាមួយនឹងលោកសុខខែចំណុចនេះតិចខ្ញុំចាប់អារម្មណ៍លោកមានប្រសាសន៍ថាកម្ពុជានឹងក៏មិនអាចជៀសចិនរួចនឹងដែរទេការពិតគឺប្រទេសដទៃណានៅលើពិភពលោកសូម្បីតែអាមេរិកកាន់សូម្បីតែអីនឹងក៏មានទំនាក់ទំនងរឿងសេដ្ឋកិច្ចឯរងជួយដូរឯនឹងជាមួយប្រទេសចិនដែរក៏ប៉ុន្តែអ្វីដែលព្រួយបារម្ភដែលធ្វើឲ្យអ្នកសេដ្ឋកិច្ចមួយចំនួននឹងថាការដែលតាក់ទងជាមួយចិននឹងអាចខ្លាយទៅជាកូនអុករបស់ចិននឹងពីព្រោះប្រទេសខ្លះទៀតអ្វីត្បិតតែមានតំណែងទំនងជាមួយចិនមែនប៉ុន្តែចិននឹងមិនអាចមកគ្រប់ដណ្ដប់តាំងពីវិស័យយោធាវិស័យនយោបាយវិស័យសារព័ត៌មានឯនឹងបានទេក៏ប៉ុន្តែចំពោះកម្ពុជាវិញគឺថានៅពេលដែលចូលមកគឺចូលមកគ្រប់ជ្រុងទាំងអស់ទាំងលើនយោបាយទាំងលើយោធាទាំងលើពាណិជ្ជកម្មទាំងលើសូម្បីតែវិស័យសារព័ត៌មាននឹងក៏ចិនចាប់ផ្ដើមគ្រប់ដណ្ដប់ដែរតើលោកបណ្ឌិតសុខហាជលោកសុខហាជតើធ្វើយ៉ាងណាដែរដែលកម្ពុជាអាចរក្សាតំណែងទំនងជាមួយចិនបានដែលលោកប្រើភាសាតាជិះមិនរួចនឹងក៏ប៉ុន្តែទីបំផុតនឹងកុំឲ្យខ្លាយទៅជាគុណចិនរបស់ចិននោះបាទតែនេះរឿងយើងទេមិនមែនរឿងចិនទេគេនិយាយចិនយើងរៀនសូត្រជាមួយអ្នកខាងយើងវៀតណាមរត់ទៅរកអាមេរិកកាំងប៉ុន្តែរត់ទៅអោបចិនគេឃើញអគ្គលេខាធិការគណៈបកកុំមុនីវៀតណាមទៅចិនក៏រត់ទៅអោបស៊ីជីនពីងបានស្គីថាឌីប្លូម៉ាស៊ីគេខ្លាំងណាការទូតគេខ្លាំងណាបានស្គីគេយកចំណេញទៅពីរយើងតែចេះយកចំណេញទៅពីរហើយអាហ្នឹងឯងតែជាគម្លាតបងខ្ញុំនិយាយតិចទៅចូលនយោបាយតិចទៅគម្លាតនៃគោលនយោបាយរបស់គណៈបកភ្លើងទៀនហើយនឹងអ្វីដែលមានសប្ដងថ្ងៃគឺយើងធ្វើតាំងពីយើងយកចំណេញតាំងពីយកអត់យកចំណេញតែមួយទេហើយដូចខ្ញុំនិយាយថាណាយើងអត់ចិនបានសិង្ហបុរីក៏អត់ចិនបានដែរវៀតណាមក៏អត់ចិនបានដែរណាដូច្នេះប៉ុន្តែគេចេះបង្វែរនយោបាយរបស់គេគឺឲ្យមានតំណែងតំណងល្អជាមួយលោកខាងលិចអានឹងវាអញ្ចឹងដូច្នេះបញ្ហាយើងទេហើយខ្ញុំនិយាយការពារចិនតិចខ្ញុំជឿថាបើសិនតែខ្មែរយើងយកចំនួនចិនថាយកចំនួនយកកម្ចីពីចិនមកហើយយើងយកសងផ្លូវយើងឲ្យបានអស់ហើយចិនគេសប្បាយចិត្តជាងសប្ដងថ្ងៃទៀតដូច្នេះគឺខ្ញុំចង់ទាញអារម្មណ៍ប្រជាជនយើងថាឲ្យរឹសអ្នកដឹកនាំមួយដែលស្អាតស្អំណាដែលកុំប្រឡាក់ប្រឡុកអារៀងអីផ្សេងដូច្នេះរៀបបញ្ហាខ្មែរទេអានឹងមិនមែនរៀបបញ្ហាចិនទេអានឹងតែខ្ញុំតែងតែនិយាយច្រើនដងហើយការដែលខ្ញុំនិយាយនេះអាចខុសគេតិចហើយបណ្ដាយើងជាអ្នកគណៈបកមួយដែលយើងត្រួងទៅដឹកនាំយើងត្រូវហ៊ាននិយាយការពិតហើយការពិតគឺខ្លួនយើងយើងមិនល្អយើងចេះតែចោតចេះចោតចឹងហើយយើងបាយគ្នាទៅបណ្ដាជាមួយយើងអត់ទេគេថាយើងនឹងកែលម្អខ្លួនយើងយើងយកលេខកពីចិនក៏ដូចយកលេខកពីអាមេរិកដែរណាហើយយើងយកល្អទាំងពីរណាធ្វើដូចវៀតណាមទៅធ្វើដូចសិង្ហបុរីទៅណាគេរត់ទៅអោបចិនដូចគ្នាហ្នឹងណាបណ្ដាយើងអោបទៅមួយទៅអានឹងទៅទៀតបន្តិចទៅបណ្ដាយើងផ្លេចរត់ទៅអោបគេមួយទៀតណា
ហើយនឹងជាកថាគំហុសឆ្គងនយោបាយអរគុណលោកនេះនឹងលោកកបបានមានតលយៈភាពក្នុងការទំនាក់ទំនងអន្តរជាតិនឹងផងបាទខ្ញុំបាទសូមអរគុណលោកសុខហេតដែលបានបកស្រាយចំណុចនេះឥឡូវងាកមកលោកបណ្ឌិតសេងសេរីវិញម្ដងលោកបណ្ឌិតសេងសេរីប្រមាណថ្ងៃមុននេះអ្នកយកព័ត៌មានរបស់យើងមករូបគឺលោកមានរិទ្ធបានសម្ភាសជាមួយនឹងលោកអិនចាន់នីប្រធានACDDA នឹងលោកអិនចាន់នីនឹងបានលើកឡើងច្រើនថាប្រទេសចិននឹងនឹងខ្លាយទៅជាមហាសេដ្ឋកិច្ច
ុំទៅកាន់លោកបណ្ឌិតសេងសេរីហ្នឹងតែចិនហ្នឹងអាចខ្លាយទៅជាប្រទេសមហាសេដ្ឋកិច្ចពិភពលោកហ្វាដាច់សហរដ្ឋអាមេរិកហ្វាដាច់អីហ្នឹងដែរទេតាមការមើលរបស់លោកជាអ្នកវិទ្យាសាស្ត្រនយោបាយទៅវិញបាទសូមជម្រាបសួរលោកបណ្ឌិតសុខហើយហើយសូមជម្រាបសួរលោកជុនច័ន្ទបតសម្រាប់ខ្ញុំមើលឃើញចេះខ្ញុំមើលឃើញថាក្នុងរយៈពេលមួយសតវត្ស212021ដល់2100ហ្នឹងគឺចិនហ្នឹងមិនអាចខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចនាំមុខសហរដ្ឋអាមេរិកបានទេមានតលហេតុការណ៍មួយចំនួនដែលខ្ញុំមកគ្រប់គ្រងទៅនឹងកម្រិតដែលខ្ញុំលើកឡើងនេះហើយកម្រិតនេះតាមពិតទៅក៏ជាកម្រិតបញ្ញវន្តមួយចំនួនលោកបណ្ឌិតរវណ្ណៈដែលជាអ្នកសិក្សាស្រាវជ្រាវអំពីបញ្ហាសង្គមដែរណាក៏ធ្លាប់លើកពីចំណុចនេះដែរហើយខ្ញុំគ្រប់គ្រងកម្រិតនឹងទាំងស្រុងវាមានតលហេតុការណ៍មួយចំនួនតលហេតុការណ៍ទី1តើតើចិនអាចខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចបានឬមិនបានហ្នឹងគឺអាស្រ័យទៅលើកត្តា4ធំៗដែលខ្ញុំយកមកដើម្បីគ្រប់គ្រងកម្រិតនេះទី1យើងមើលទំហំសេដ្ឋកិច្ចក្រុមហ៊ុនសេដ្ឋកិច្ចចិនពេលនេះបើយើងធៀបជាមួយសហរដ្ឋអាមេរិកក្រុមហ៊ុនសេដ្ឋកិច្ចចិនប្រមាណជា18 ត្រីលានហ្នឹងគឺខ្ញុំមិនដឹងថាខ្មែរហៅប្រមាណកោតទេប៉ុន្តែគិតថាចិន18ត្រីលានសហរដ្ឋអាមេរិក 25.5 កន្លះត្រីលានអញ្ចឹងហើយវាខុសគ្នាប្រមាណជា7-8 ត្រីលានអាហ្នឹងយើងមើលក្រុមហ៊ុនសេដ្ឋកិច្ចអញ្ចឹងហើយចិនត្រូវការពេលវេលាដើម្បីបង្កើនឲ្យស្មើនឹងតំក្រន់តែចង់ឲ្យស្មើនឹងសហរដ្ឋអាមេរិកចិនត្រូវការពេល100ឆ្នាំអាហ្នឹងទី1ទី2យើងមើលថាតើចិននឹងអាចក្លាយទៅជាមហាអំណាចនាំសហរដ្ឋអាមេរិកបានហ្នឹងក៏យើងត្រូវពិនិត្យមើលវិស័យយោធាដែរយើងមើលតែចំណុចមួយតើតើតំណសម្ព័ន្ធអាមេរិកចិនហើយនឹងសហរដ្ឋអាមេរិកសម្ព័ន្ធអាមេរិកសហរដ្ឋអាមេរិកជាមួយនឹងសម្ព័ន្ធអាមេរិកចិនចិនមានសម្ព័ន្ធអាមេរិកដែលមានថាតើសម្ព័ន្ធអាមេរិកដែលខ្សោយហើយបើយើងមើលសម្ព័ន្ធអាមេរិកថ្មីថ្មីនេះដែលទៅដែលនឹងបង្កើតឡើងដើម្បីគេហៅថាបង្កើតស្ថាប័នមួយគេហៅ BRICSវិញហ្នឹងគឺមានប្រទេសមួយចំនួនជាសាភនិកមានប្រេស៊ីលមានរុស្ស៊ីមានឥណ្ឌាមានចិនខ្លួនឯងហើយនឹងមានអាហ្វ្រិកខាងត្បូងហើយថ្មីៗនេះក៏មានប្រជាក៏មានប្រទេសមួយចំនួនទៀតចូលរួមដែរយើងឃើញថាបើយើងនិយាយអំពីប្រិកនេះគឺបូកចូលគ្នាទាំងអស់ហ្នឹងគឺទំហំសេដ្ឋកិច្ចប៉ុនទំហំសេដ្ឋកិច្ចអាមេរិកហើយបើយើងនិយាយអំពីកម្លាំងយោធាវិញมันអាចធៀបជាមួយនឹងសម្ព័ន្ធអាមេរិកនេះมันអាចធៀបជាមួយនឹងសម្ព័ន្ធអាមេរិកបានទេអានេះយើងឃើញវិស័យទី2ក៏ខ្ញុំថា100ឆ្នាំទៀតហ្នឹងក៏ចិនមិនអាចប្រកួតប្រជែងជាមួយនឹងសហរដ្ឋអាមេរិកបានដែរក្នុងវិស័យកងទ័ពហើយជាពិសេសហ្នឹងយើងមិនទាន់និយាយអំពីរឿងបច្ចេកវិទ្យាកងទ័ពផងអាហ្នឹងរឿងទី2រឿងទី3ដើម្បីអាចគ្រប់គ្រងពិភពលោកបានចិនត្រូវធ្វើកិច្ចការនេះច្រើនណាស់ជាពិសេសការពង្រឹងឬក៏ការពង្រីកអំណាចទុនគេហៅ soft power យើងឃើញថាចិនបច្ចុប្បន្ននេះនៅក្នុងពិភពលោកអ្នកណាក៏ខ្លាចចិនដែរប៉ុន្តែមិនមែនខ្លាចក្នុងន័យវិជ្ជមានទេគឺខ្លាចក្នុងន័យអវិជ្ជមានមានន័យថាពលរដ្ឋចិនទៅប្រទេសណាប្រទេសនោះមិនសូវជាសុខចិត្តជាមួយនឹងពលរដ្ឋចិនទេជាពិសេសរបៀបរបបនៅក្នុងការរស់នៅលូឡាក្ដុំក្ដាំងទី1ទី2បើយើងនិយាយពីកម្រិតរដ្ឋាភិបាលចិនត្រូវបានគេមើលឃើញថាតែងតែមានន័យថាប្រទេសក្រីក្រមួយចំនួនហ្នឹងគឺតែងតែជាប់ទាក់បំណុលចិនដែលធ្វើឲ្យគេឈ្មោះដែលជាអំណាចទុនរបស់ចិនហ្នឹងហាក់ដូចជាអវិជ្ជមានច្រើននៅក្នុងកម្រិតអន្តរជាតិអានឹងចំណុចទី3ដែលចិនមិនអាចនឹងពង្រីកអធិបតេយ្យខ្លួនឲ្យខ្លាចទៅជាមហាអំណាចនាំមុខសារព័ត៌មានបានចំណុចទី4ជាចំណុចចុងក្រោយចិនបានប្រើកំភ្លើងធំមួយដើម្បីពង្រីកអធិបតេយ្យរបស់ខ្លួនគឺ BRI BRI គឺមកពីពាក្យ Belt and Road Initiative ដែលយើងហៅជាភាសាខ្មែរថាផ្លូវមួយខ្សែក្រវាត់មួយនោះគម្រោងនេះមានទំហំធំណាស់ក៏ប៉ុន្តែមកដល់ពេលនេះយើងសង្កេតឃើញថាអ្នកសេដ្ឋកិច្ចធំៗសង្កេតឃើញថាគំសួលនៃគម្រោង BRI របស់ចិននេះបានថយចុះ
ការដាក់បញ្ចូលចាក់បញ្ចូលលុយបន្ថែមទៅក្នុងគម្រោងនេះក៏ថយចុះដែរដូច្នេះហើយយើងឃើញថាការពង្រីកឥទ្ធិពលរបស់ចិនក៏ដឹងខ្លួនឯងដែរថាតាមរយៈពួកគម្រោងនេះយើងដឹងហើយថាវាមកទាំងសេដ្ឋកិច្ចមកទាំងកងទ័ពដីដែលយើងមើលក្នុងកម្រិតកម្ពុជាហ្នឹងក៏យើងឃើញថាមានបញ្ហាច្រើនដែរដោយសារតែមកមិនមែនមកតែរឿងវិស័យសេដ្ឋកិច្ចទម្លាក់ទុនវិនិយោគណាធ្វើការវិនិយោគដីសម្បត្តិនេះទេប៉ុន្តែវាបង្កប់ណាពលរដ្ឋខ្មែរមួយចំនួនហ្នឹងពេលខ្លះហ្នឹងសង្ស័យផងថាចិនដែលជាកម្មករមកធ្វើការនៅក្នុងស្រុកខ្មែរនេះមើលទៅហ្នឹងគឺរៀងរូវហ្នឹងតម្រង់ជាតបមិនមែនជាកម្មករសុខសាន្តរបៀបរបបធ្វើការរៀងកាយហ្នឹងគឺយើងមើលឃើញទៅហ្នឹងដូចជាអ្នកដែលមានការហ្វឹកហាត់ត្រឹមត្រូវអញ្ចឹងហើយវាមានបន្ទិលច្រើនទៅទៀតតាំងពីរឿងមូលដ្ឋានតបអីជាដើមដែលមកដល់ពេលនេះនៅតែមិនទាន់មានភាពច្បាស់លាស់នៅឡើយដូច្នេះកត្តាទាំងអស់នេះហើយដែលខ្ញុំយកមកធ្វើការសន្និដ្ឋានថារយៈពេល1សតវត្សរ៍ទី21នេះឬក៏100ឆ្នាំនេះចិនមានលទ្ធភាពតិចតួចណាស់នៅក្នុងការនាំមកអាមេរិកនៅក្នុងការដឹកនាំពិភពលោកបាទបាទអរគុណលោកបណ្ឌិតសេងសេរីបាទលោកបានលើកពីចំណុច4ដែលជាឧបសគ្គមិនអាចឲ្យប្រទេសចិននឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចវ៉ាដាច់សហរដ្ឋអាមេរិកអីជាដើមហើយខ្ញុំបាទសូមសង្ខេបចំណុចទាំង4នឹងឡើងវិញចំណុចទី1គឺថាទំហំសេដ្ឋកិច្ចនឹងមកដល់ពេលនេះនឹងនៅទាបជាងសហរដ្ឋអាមេរិកណាទំហំសេដ្ឋកិច្ច18ត្រីលានប្រៀបធៀបទៅនឹង 25.5 ត្រីលានរបស់សហរដ្ឋអាមេរិកទី2ទៀតនឹងការដែលសម្ព័ន្ធភាពអំណាចយោធានឹងក៏នៅអន់ជាងសម្ព័ន្ធភាពអំណាចយោធារបស់សហរដ្ឋអាមេរិកហើយសម្បត្តិវប្បធម៌អតិពីថា BRIC ដែលលោកបណ្ឌិតសេងសេរីបានលើកឡើងនេះគឺជាអសរកាត់មួយដែលជាសម្ព័ន្ធភាពថ្មីមួយរបស់ប្រទេសចិនហើយ BRIC នេះមកពីគេយកអសរកាត់នេះប្រទេសមួយចំនួនដែលចូលរួមដំបូងនោះ BRIC នឹង B នឹងមានន័យថា Brazil A នឹងមានន័យថា Russia I នឹង India C នឹងគឺចិនខ្លួនឯងហើយ S ចុងក្រោយនឹងគឺ South Africa មានប្រទេសមួយចំនួនហ្នឹងដែលបង្កចង់សម្ព័ន្ធភាពជាមួយគ្នាហើយប្រទេសមួយចំនួនហ្នឹងក៏គេថាគេនឹងចាប់ដើមអាចនឹងប្រើប្រាក់យន់ក្នុងការទូទាត់ពាណិជ្ជកម្មអន្តរជាតិឯនឹងជាដើមចំណុចទី3ទៀតនឹងលោកបាននិយាយអំពីរឿងពង្រឹងអំណាចទុន soft power ហើយនឹងទី4លោកបណ្ឌិតសេងសេរីលើកឡើងអំពីកម្មវិធីខ្សែក្រវ៉ាត់មួយផ្លូវមួយនឹងដែលអាចនឹងមិនមានជ័យជំនះអីប្រមាណទេរកស៊ីនឹងអាចខាត់ដើមខាត់ចុងតើអាចមានចំណុចទី5បានទេលោកបណ្ឌិតសេងសេរីលោកជាអ្នកវិទ្យាសាស្ត្រនយោបាយត្រាប់តើកត្តាប្រព័ន្ធនយោបាយនៅពេលនេះក្រោមលោកប្រធានាធិបតីស៊ីជីនពីងនេះហាក់ដូចជាងាកមកកាន់អំណាចផ្ដាច់ការនឹងកាន់តែខ្លាំងហើយអ្នកសិក្សាមួយចំនួនថានេះគឺជាឧបសគ្គចម្បងមួយដែលធ្វើឲ្យប្រទេសចិនអត់អាចរីកចម្រើនទៅបានពីព្រោះថាប្រព័ន្ធនឹងងាកមកកាន់អំណាចផ្ដាច់ការការរីកចម្រើនមកដល់នៅពេលនេះនឹងគឺមានន័យថាមានការបើកចំហខ្លះមុននឹងលោកស៊ីជីនពីងនឹងក្លាយមកកាន់អំណាចតែអាចជាចំណុចទី5ទេក្នុងរឿងប្រព័ន្ធនយោបាយនេះរបបគ្រប់គ្រងនយោបាយនេះបាទខ្ញុំសម្រាប់ខ្ញុំមើលតែមួយចំណុចទេខ្ញុំមើលធម្មជាតិនៃជនផ្ដាច់ការឬក៏ធម្មជាតិនៃអ្នកដឹកនាំរាជការភាគច្រើនយកបញ្ញវន្តជាសត្រូវមានន័យថាសម្ាញ់ឬយកអ្នកចេះធ្វើជាសត្រូវចិនបច្ចុប្បន្ននេះកំពុងតែមានបញ្ហាមួយគេហៅ brain drain brain drain ហ្នឹងមានន័យថាលំហូរនៃបញ្ញវន្តចិនដែលប្រកែហ្នឹងវាហូរចេញក្រៅប្រទេសដែលធ្វើដោយសារអីដោយសារតែកត្តាមួយចំនួនដែលធ្វើឲ្យបញ្ញវន្តរបស់ចិនហ្នឹងមិនសប្បាយចិត្តជាមួយនឹងរបៀបរបបដឹកនាំទោះបីជាមានការរីកចម្រើនផ្នែកខាងសេដ្ឋកិច្ចក្នុងទ្រង់ទ្រាយធំក៏ដោយអញ្ចឹងហើយអន្តោប្រវេសន៍ចិនដែលជាអ្នកចេះដឹងផ្ចិនជាច្រើននឹងរត់ចេញក្រៅមកប្រទេសអូស្ត្រាលីអាមេរិកណានិយាយទៅឲ្យតែមានឱកាសចេញមកប្រទេសអឺរ៉ុបហើយនឹងបណ្ដាប្រទេសលោកខាងលិចហ្នឹងគឺរហូតដល់ចិនមួយចំនួនហ្នឹងសុខចិត្តយកលុយដោយនៅខ្ញុំលើកឧទាហរណ៍មួយនៅក្នុងប្រទេសអូស្ត្រាលីចិនដែលចង់មករស់នៅអចិន្ត្រៃយ៍នៅក្នុងប្រទេសអូស្ត្រាលីហ្នឹងគឺត្រូវតែមានទុនវិនិយោគ$100,000ដើម្បីអាចទៅទិញអចលនៈទ្រព្យអីហ្នឹងហើយមានសិទ្ធិនៅក្នុងការសុំសិទ្ធិជ្រកក្រោនអចិន្ត្រៃយ៍ដូច្នេះហើយយើងឃើញថាអ្នកដែលមានលទ្ធភាពឬអ្នកដែលមានលុយ$100,000នៅស្រុកចិនខ្ញុំគិតថាជាគ្រួសារដែលមិនអន់ពេកទេហើយសិទ្ធិតែជាគ្រួសារដែលជាបញ្ញវន្តមានការបដិបដាករណីនេះយើងឃើញថានៅកម្ពុជាក៏កើតឡើងដែរហើយទី2ទៀតខ្ញុំឃើញឧទាហរណ៍ជាក់ស្ដែងយើងឃើញលោកករណីលោកចេកម៉ាវិញនៅពេលដែលចំនួនរបស់គាត់មានការរីកចម្រើនហើយគាត់ទៅនិយាយរបៀបដូចថាបង្ហាញមុខមាត់ហ្នឹងជាងលោកស៊ីងស៊ីពីងបានមួយរយៈក៏បាត់ឈ្មោះបាត់សម្លេងចំណាក់ស្រុកចេញមករស់នៅតំបន់នេះខ្លះរស់នៅសិង្ហបុរីមួយរយៈទៅក៏រស់នៅ
សាររដ្ឋអាមេរិកមករយៈអីចឹងទៅដោយសារអបរិយាកាសសេរីភាពនៅក្នុងការរស់នៅហ្នឹងវានៅមានកម្រិតទោះបីជាយើងដឹងហើយធម្មជាតិនៃមនុស្សมันអាចហាមនុស្សឲ្យបិទមាត់បានទេវាជាសេរីភាពនៅក្នុងការបញ្ចេញមតិដូច្នេះទោះបីជាអ្នកនឹងមានលុយក្រាដេក៏ដោយប៉ុន្តែបើសិនជាមិនឲ្យពួកគាត់និយាយខ្ញុំថាលុយនឹងអត់មានបានប្រយោជន៍អីទាំងអស់ដូច្នេះហើយសំខាន់ណាស់ដែលពិភពលោកបច្ចុប្បន្ននេះត្រូវការឲ្យគោរពទៅលើសេរីភាពនៅក្នុងការបញ្ចេញមតិគោរពទៅលើសេរីភាពនៅក្នុងការគិតរបស់ពលរដ្ឋដូច្នេះខ្ញុំមើលកត្តាទាំងអស់នេះហើយដែលជាឧបសគ្គដ៏សំខាន់មួយទៀតរបស់ចិនដែលគេហៅថាខួរក្បាលចិនហ្នឹងកំពុងតែហូរចេញទៅក្រៅប្រទេសជាពិសេសហ្នឹងមកលោកខាងលិចបាទបាទអរគុណលោកវណ្ណិតសេសរីដែលបានបកស្រាយពីចំណុចនេះហើយពេលវេលាក៏ដល់ទៅហើយខ្ញុំសប្បាយសូមអរគុណលោកវណ្ណិតសេសរីសូមអរគុណលោកសុកហាជហើយសូមឲ្យលោកទាំងពីរបើសិនជាមិនបានជួបគ្នាតាមរលកធាតុអាកាសតទៅទៀតទេសូមឲ្យលោកទាំងពីរឆ្លងចូលឆ្នាំថ្មីឆ្នាំ2024នេះដោយមានសុខភាពបរិបូរណ៍ហើយទទួលបាននៅជ័យជំនះហើយទទួលបាននៅសុភមង្គលនៅក្នុងឆ្នាំ2024នេះនិងឆ្នាំខាងមុខទៀតបាទពីបាទសូមអរគុណ